ុកសៃឡាលិនលេងស្ទាយអឺរ៉ុបជាមួយបរិសសង្ហាប្លែកមុខម្នាក់ត្រូវបានគេសង្ស័យថាតារាចម្រៀងផលិតកម្មរស្មីហងមាសកញ្ញាសុកសៃឡាលិនត្រូវបានគេសង្ស័យថានាងបានភ្ជាប់ស្នេហ៍ជាមួយពិធីកររុកសង្ហានៅទូរទស្សន៍ PNN គឺលោកជេមីក្រោយពេលសុកសៃឡាលិនត្រូវអតីតសង្សារលោកអ៊ុកមិនណារិនរៀបការចោលយ៉ាងណានៅពេលត្រូវសួរនាំតំណែងតំណងស្នេហាជាមួយប្រុសស្អាតសុកសៃឡាលិនថានាងនិងលោកជេមីត្រឹមតែជាមិត្តភក្តិនឹងគ្នាហើយគ្មានគម្រោងរៀបការជាមួយគ្នាទេសុកសៃឡាលិនចាត់ទុករឿងដែលគេនិយាយថានាងជាសង្សារពិធីកររុកសង្ហារបស់ទូរទស្សន៍ PNN លោកជេមីនោះជាការយល់ច្រឡំព្រោះនាងនិងប្រុសខ្ពស់ស្រឡះរុកនោះធ្លាប់មានភាពស្និទ្ធស្នាលជាមួយគ្នាជាញឹកញាប់ប៉ុន្តែបើស្និទ្ធស្នាលគ្នាមានសង្សារជាមួយគ្នានោះនាងសូមធ្វើការច្រានចោលតែម្ដងហើយក៏គ្មានគម្រោងរៀបការជាមួយនឹងលោកជេមីដែរការអះអាងបែបនេះធ្វើឲ្យអ្នកខ្លះនៅតែសង្ស័យថាសុកសៃឡាលិនកំពុងព្យាយាមលាក់ស្នេហ៍ជាមួយនឹងប្រុសស្អាតច្រើនជាងការនិយាយការពិតសុកសៃឡាលិនវាចាថាអូរឿងជាមួយលោកជេមីនឹងតាមពិតមកពីខ្ញុំនឹងគាត់ធ្លាប់រួមការងារជាមួយគ្នាច្រើនដងដូចជាកម្មវិធីរបស់ក្រសួងទេសចរជាដើមបានជាធ្វើឲ្យគេគិតថាខ្ញុំនឹងគាត់ជាសង្សារនឹងគ្នាខ្ញុំនិយាយតាមត្រង់ទៅរឿងនឹងមិនអាចទៅរួចទេព្រោះខ្ញុំនឹងគាត់ស្និទ្ធស្នាលតែពេលមានកម្មវិធីជួបគ្នានឹងនៅខាងក្រៅឆាកខ្ញុំនឹងគាត់អត់ដែលតាក់ទងគ្នាទេអញ្ចឹងមានរឿងអីត្រូវជាសង្សារនឹងគ្នាទៅសម្រាប់ខ្ញុំដូចគាត់ដឹងហើយថាមិនសូវចេះទេអារឿងលាក់បាំងគូស្នេហ៍អីនឹងបើមានអត់ដែលបិទបាំងទេដូចជារឿងកន្លងមកស្នេហាខ្ញុំក៏ត្រូវបានគេចុះផ្សាយគ្រប់គ្នាអ្នកណាអ្នកណាក៏គេដឹងដែរសុកសៃឡាលិនធ្លាប់ជាប់ស្នេហ៍ជាមួយនឹងតន្ត្រីករលោកអុកមិនណារិនប៉ុន្តែបានចែកផ្លូវគ្នាទៅវិញកាលពីឆ្នាំ2018ដោយលេចឮថាម្ដាយរបស់សុកសៃឡាលិនមិនពេញចិត្តនឹងលោកអុកមិនណារិនទើបធ្វើឲ្យតន្ត្រីករក្រុមចចកសមុទ្ររូបនោះងាកទៅរៀបការប្រពន្ធថ្មីគឺអ្នកនាងលឹមហួរកាលពីថ្ងៃទី13ធ្នូឆ្នាំ2018ក្រោយប្រេះឆាស្នេហ៍ចាស់សុកសៃឡាលិនបង្ហាញស្នេហ៍ស្និទ្ធស្នាលជាមួយលោកជេមីដោយសង្សារធ្វើឲ្យមិត្តរួមអាជីពទាំងសរសើរថាពួកគេសមគ្នាទៀតផងសុកសៃឡាលិនបានបន្ថែមថារឿងគេថាខ្ញុំនិងលោកជេមីសមគ្នានឹងដោយសារតែពួកយើងលេងស្ទាយរបៀបអឺរ៉ុបដូចគ្នាអញ្ចឹងហើយបានជាគេចូលចិត្តគូផ្គងយើងទាំងពីរប៉ុន្តែដូចខ្ញុំប្រាប់អញ្ចឹងថាមិនមែនជាស្នេហាទេគ្រាន់តែជាមិត្តភក្តិរួមអាជីពហើយបើគាត់ជាសង្សារខ្ញុំមែនរឿងអីដែលខ្ញុំត្រូវប្រកែកឬលាក់បាំងនោះសុកសៃឡាលិនថាពេលនេះនាងពុំទាន់អាចកំណត់បានថាពេលណាទើបចូលរោងការឡើយបើទោះបីជានៅមុននេះប្អូនស្រីរបស់នាងសុកស្រីលាក់បានរៀបការមុនហើយឥឡូវទទួលបានកូនស្រីដែលជាចំណងដៃប៉ុន្តែសម្រាប់រូបនាងដែលជាបងស្រីវិញមិនទាន់រកឃើញគូនៅឡើយទេចាប្រិយមិត្តទស្សនិកជននេះជាការបកស្រាយតកតងទៅនឹងមានការសង្ស័យថាតារាចម្រៀងហងមាសសុកសៃឡាលិនមានទំនាក់ទំនងស្នេហាជាមួយនឹងពិធីករទូរទស្សន៍ PNN គឺលោកជេមី
ចាគាត់ថាបើទោះបីជាលេងស្ទាយដូចគ្នាមានភាពស្និទ្ធស្នាលជាមួយគ្នាក៏ប៉ុន្តែគាត់ទាំងពីរនាក់គ្រាន់តែជាមិត្តរួមការងារប៉ុណ្ណោះមិនមែនជាគូស្នេហ៍នឹងគ្នានោះទេចាសសម្រាប់ព័ត៌មាននេះក៏សូមបញ្ចប់អរគុណសម្រាប់ការតាមដានស្ដាប់និងទស្សនាសូមគោរពលា